ឆ្នាំទី10ឆ្នាំរកាម្ដងតើកម្រិតវាសនានៅក្នុងខែ12ខែធ្នូឆ្នាំ2025នឹងតើឆ្នាំរកាល្អឬអាក្រក់មានលៀបយ៉ាងណាចាំស្ដាប់ដូចតទៅអញ្ចឹងចូលមកដល់ឆ្នាំរកាឆ្នាំទី10នៅក្នុងខែ12ខែធ្នូ2025នឹងឃើញថាល្អប្រពៃគិតគូរឿងប្រុសរឿងស្រីប្តីនិងប្រពន្ធឬកូនឬលៀបជើងពីរទាំងប្រមាណហ្នឹងនឹងអាចបានលៀបបានលុយឬមួយក៏មួយអតិថិជនឬមួយក៏ក្តីស្រឡាញ់ចេញមកពីសំណាក់អ្នកមិត្តចិត្តឆ្ងាយដែលសត្រូវទាំងប្រមាណប៉ុនប៉ងនោះនឹងអាចខ្លោចខ្លាចអំណាចបារមីរបស់អ្នកឆ្នាំរកានៅក្នុងខែ12យើងនឹងហើយនាំសំណាងមកដោយសារមនុស្សផ្ទុយភេទលេខសំណាងរបស់អ្នកឆ្នាំរកានៅក្នុងខែ12ខែធ្នូគឺ800 789ខមមិនលេខ789 share 3ដងសូមឲ្យ share 3ដងសូមឲ្យបានលៀបធំផ្ទុះលៀបចូលមកនៅក្នុងខែ12ខែធ្នូនឹងតែម្ដងសម្រាប់ឆ្នាំរកាលេខសំណាងរួចហើយចូលមកដល់ពណ៌នាំសំណាងគឺពណ៌ស្លាទុំពណ៌នាំសំណាងគឺពណ៌ស្លាទុំសំណាងល្អណាឆ្នាំទី10ឆ្នាំរកានៅក្នុងខែ12ខែធ្នូឆ្នាំ2025នឹងសំណាងល្អកើតលៀបឲ្យបានច្រើនហេងហេងណានិយាយឈ្មោះពីរដបនេះកាពះពវៀនរ៉ាំរៃត្រូវអំពើផ្ដាច់ស្នេហ៍ជំងឺទាស់150មុខទាស់រដូវមិនទៀងឈឺជង្គង់ឈឺកញ្ញឈឺឆ្អឹងឈឺឆ្អែងប្រកាំងសៃប្រសាទលៀមទល់លៀមួកក្អួតធ្លាក់ឈាមលាហើយជំងឺទាំងប្រមាណនេះពីរដបយកទៅក្លុកចូលគ្នាញ៉ាំមួយថ្ងៃ3ដងធានាគុណភាពបើកម្លាំងខ្សោយកលៀនខ្សោយផ្លូវភេទភ្នែកគេហៅថាសវាងខួរក្បាលគិត stress ពីរដបពីរយកទៅក្លុកចូលគ្នាធានាលាហើយជំងឺរ៉ាំរ៉ៃទី4ឆ្នាំទី4លៀបធំនៅចុងខែ11ចុងខែវិច្ឆិកាឆ្នាំ2025ឆ្នាំទី4គឺឆ្នាំកុលបាទសម្រាប់ឆ្នាំកុលល្អប្រសើរជាទីកប់ចិត្តសម្រាប់អស់លោកអ្នកគិតគូរអ្វីដែលបាត់បង់ក្តីស្រឡាញ់នឹងអាចបានដូចបំណងពងប្រាថ្នាតែលេខសំណាងរបស់អ្នកឆ្នាំកុលគឺ515ខមមិនលេខ515ខមមិនដែល share សូម share សូមឲ្យចង្រៃទៅតាម share ខមមិនសូមរៀបសំជ័យបានពិតប្រាកដ100%ហើយពណ៌នាំសំណាងគឺពណ៌កាប់ស្តាំងពណ៌នាំសំណាងគឺពណ៌កាប់ស្តាំងអញ្ចឹងឆ្នាំកុលគឺជាឱកាសហុចឲ្យមួយល្អប្រពៃដែរដំណើរចិត្តថ្ងៃបានល្អប្រសើរឬមួយក៏មានមនុស្សផ្ទុយភេទនាំលៀបឬមួយក៏យកអាសាបាត់បង់ចិត្តទំនុកចិត្តពីមុនមកអញ្ចឹងនៅក្នុងចុងខែហ្នឹងមានក្តីសង្ឃឹមឡើងមកវិញហើយកើតរៀបឲ្យបានច្រើនណាឆ្នាំទី4ឆ្នាំកុលនៅចុងខែ11ចុងខែវិច្ឆិកាឆ្នាំ2025ហ្នឹងសំណាងល្អហេងហេងណាចុងខែ11ខែវិច្ឆិកានេះខ្ញុំរៀបរាប់បញ្ចប់ហើយប៉ុន្តែមុននឹងបញ្ចប់សូមអធិស្ឋានសម្រាប់អស់លោកប្រុសស្រីដែលចង់រកមើលច្បាស់ច្បាស់ប្រាប់តែឈ្មោះហៅក្រៅហៅនឹងឆ្នាំទេហើយមើលទៅតាម call ទេណាមើលទៅតាម call ទូរស័ព្ទទេវាប្រាប់មកទិញលេខរៀងមុនហើយយ៉ាងណាមិញគឺដាក់ទៅចូល chat page ហើយការដែលបាញ់ជួកូដទៅគឺឈ្មោះខ្ញុំគ្រូផលសំណាងពិតអ្នកដែលបាញ់ណាអញ្ចឹងបើក្រៅពីឈ្មោះខ្ញុំគ្រូផលសំណាងអញ្ចឹងបានន័យតែខ្លាញ់បន្លំហើយអញ្ចឹងរាល់ដែលវាប្រាក់គឺឈ្មោះខ្ញុំគ្រូផលសំណាងអញ្ចឹង chat ចូល page ចង់រកមើលកូនចៅនឹងដាក់ទៅហើយហើយការ call មកសួរនាំនោះគឺសូមអធិស្ឋានគេលោកឲ្យបានលើកកុំឲ្យថារឹកអីដោយសារបិទអីចឹងទៅពួក call មកបុកគ្នាច្រើនពេកអញ្ចឹងបញ្ជាក់ជូនទិញលេខរៀងមុនវាប្រាក់ម្នាក់10ដុល្លារមក screenshot ចូលក្នុង page ហើយដាក់លេខទូរស័ព្ទមកដល់លេខរៀងខ្ញុំគ្រូកំណានឹង call ទៅហើយមើលក្នុងម្នាក់10ដុល្លារមើលខែឆ្នាំរឿងរស់ស៊ីមើលវាសនាមកឆាកជីវិតក្នុងម្នាក់111ដុល្លារមើលមកច្បាស់ជូនមើលមិនត្រូវជូនប្រាក់ទៅវិញអញ្ចឹងមានតែប៉ុណ្្នឹងទេសូមខន្តីអភ័យទោសរាល់កំហុសឆ្គងដែល call មកអត់បានលើកដោយសារលេខរៀងខ្ញុំវាច្រើនពេកអញ្ចឹងបញ្ចប់មុននឹងបញ្ចប់សូមប្រសិទ្ធិពរជ័យសេរីសួស្តីជ័យមង្គលពលសុខសុខការកើតមានដល់ប្រុសស្រីរកស៊ីមានបានសំណាងល្អហេងហេងណា។